Bonjour tout le monde. บ่าสวัสดีทั้งอ๊อกนี้สวัสดีผมเจตไฟมกันคลับภาษาថ្ងៃនេះយើងបន្តមេរៀនអំពីពាក្យភាសាបារាំងយើងហៅថា le vocabulaire បន្តទៀតណាបាទពាក្យទី1 premier mot le pantalon យើងអានថា pantalon p a n សំឡេង on ជាជាង pantalon on longលើបងតាលុងលើបងតាលុងនោះបន្តែខោជើងវែងខោជើងវែងដែលយើងស្លៀកទៅសាលារៀននោះបាទសិស្សស្លៀកទៅសាលារៀននោះថាតាបងតាលុងវាមានអាស្រ័យលើពណ៌ណាបងតាលុងនួខ្មៅបលាអឡូយើងមើលឧទាហរណ៍ Bernard a acheté 3 pantalons Bernard a acheté 3 pantalons បើប្រែថា Bernard បានទិញខោជើងវែងចំនួន3ខន3ប៉ងតឡុងប៉ងតឡុងយើងត្រូវថាម៉េចដែលសារតែធោះពហុវចនៈតើក៏អញ្ចឹងអាអាឆេតេគេយកសារអាឆេតេអាឆេតេអានេះថាទិញទិញណាតែនេះគឺជាទម្រង់ passive composé តើក៏អញ្ចឹងវៀតណាមអាអាឆេតេធោះប៉ងតឡុងវៀតណាមបានទិញខោជើងវែងចំនួន3ឥឡូវយើងមើលឧទាហរណ៍មើលពាក្យទី2បាទ La chemise La chemiseអានគឺវិញ្ញាណណា la chemise chemise នោះគឺឲ្យដៃវែងឲ្យកណាត់ដែលសិស្សពាក់ទៅសាលារៀនណាបាទអានេះគេថា la chemise elle porte sa chemise blanche បាទនាងពាក់ឲ្យសក់ la chemise សក់ណាតាមពាក្យ blanc គេមាន blanc ជាគុណនាមណា blanc បាទគុណនាមភេទប្រុសបែបនេះដល់ពេលទៅជាគុណនាមភេទស្រីគឺ blanche នោះជាការ participle ណា blanche blanche អញ្ចឹង chemise នឹងជានាមភេទស្រីអញ្ចឹងគុណនាមនឹងក៏ត្រូវជាគុណនាមភេទស្រីដែរណាអញ្ចឹង elle porte sa chemise blanche នាងពាក់អាវពណ៌សតើក៏អញ្ចឹងតែនេះយើងរៀនបានប៉ង់តឡុងហើយនឹង chemise bon merci tout le monde à très bientôt